ញាតិសាស្ត្រក្រោយឃើញលោកឪភជាប់ពាក្យជាមួយអនាគតភរិយារបស់ស្រស់សាភីនោះស្រកតែកតានកំសួរនិយាយបែបនេះថាចង់រឿងរើរើលំអិតបន្ថែមពីណានោះសូមទទួលស្គាល់បន្តជាមួយនឹងខ្ញុំ Facebook ព្រៃមិត្តជាច្រើនប្រកាសជាបានជ្រាបហើយថាព្រះអង្គប៊ុនសាលួតគឺជាអតីតព្រះសង្ឃមួយអង្គដែលគេតែងតែហៅលោកឪជាប្រធាននៃព្រះសង្ឃសមាគមរុក្ខវណ្ឌនឹងជាអតីតព្រះមេគគុនខេតឧត្តមមេជ័យ ដឹកជាសកម្មជនល្បីខាងការធ្វើសកម្មភាពការពៀព្រៃឈើក្រៅពីលោកគ្រូបណ្ឌិតប៊ុនសាលួតសឹកបានមួយខែជាងស្រីលោកគ្រូបានយកប្រពន្ធក្មេងដល់ស្រស្អាតផ្លែតែម្ដងដោយលោកបានភ្ជាប់ពីផ្អើអ្នកស្រុកការពីថ្ងៃទី11ខែមករាឆ្នាំ2021នៅផ្សារសំរោងក្រុងសំរោងខេត្តឧដមមានជ័យជាមួយគ្នានោះផងដែរបើងាកមកមើលកញ្ញានី Facebook របស់លោកតានកំសួរ ក៏បានជួរੂម ինչ ចਿੰមតិលើបណ្ដាញសង្គមរបស់ខ្លួនថាអ្នកក្លាហានគိတ်មិនផត់ពីដំណាក់ការស្រីស្អាតពិតជាមិនខុសមែនលោកគ្រូបានលះបងនិងហត់នឿយអស់ពាក្យកដាជីវិតហើយពេលខ្លះស្ទើរតែបាត់បងអាយុជីវិតទៅទៀតព្រោះតែការពីប្រិឈើនិងសតប្រៃយើងនេះ ជាពលីដល់សំស្របមួយដែលលោកគ្រូត្រូវកិតពីខ្លួនឯងម្ដងហើយសំជួនពលលោកគ្រូប៊ុនសាលួតជួប្រទេសតែសេចក្តីសោកនិងសុភមង្គលជារៀងរហូតចា៎នេះគឺជាពាក្យពេចន៍ដែលលោកកាន់កំសួរបានបង្ហោះជួនពទៅដល់លោកអ៊ិដែលតែងតែខិតខំប្រឹងប្រែងថែរក្សាព្រៃឈើផងដែរតេតតងតនឹងពមីនេះក៏បានបញ្ចប់អរគុណព្រមឹកដែលតែងតែនិយមគាំទ្រនៅលើ FB ទលីញូរបស់លោកខ្ញុំ បងសិនមកលោកនេះចង់បន្តទទួលបានប៉មមានថ្មីថ្មីក្ដៅក្ដៅផ្លែផ្លែហើយតួនហេតុការនោះសូមជួយចុច Like សៀងនិង Subscribe លុ Channel របស់គីឈឹមផងដើម្បីបន្តទទួលបានប៉មមានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជំនន់ផងដែរចាស់សូមអរគុណក៏សូមជម្រាបលា